សហភាពអាមេរិកអនុម័តកញ្ចប់ថវិកា 717,000,000 ដុល្លារសម្រាប់ទ្រទ្រង់វិស័យការពារជាតិ សហភាពសហរដ្ឋអាមេរិកនៅថ្ងៃព្រហស្បតិ៍នេះពេលវេលានៅវ៉ាស៊ីនតោនបានធ្វើការអនុម័តរួចរាល់ហើយនៅកញ្ចប់ថវិកា 717,000,000 ដុល្លារសម្រាប់ទ្រទ្រង់វិស័យការពារជាតិក្នុងមួយឆ្នាំបន្ទាប់ដោយក្នុងនោះមានទាំងការបញ្ជាទិញនាវាចម្បាំងយន្តហោះចម្បាំងនិងការជ្រើសរើសទ័ពបន្ថែមហើយអ្វីដែលសំខាន់បំផុតនឹងជាការចង់បានរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនោះ គឺជាការរៀបចំធ្វើព្យុហយាត្រាត្រង់ត្រីធំនៅរដ្ឋធានីវ៉ាស៊ីនតោនតែម្ដងនេះបើតាមការចេញផ្សាយនៃទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនារសៀលថ្ងៃសុក្រទី23ខែឧសភាឆ្នាំ2018ការអនុម័តនេះត្រូវបានធ្វើឡើងក្រោមការគ្រប់គ្រងរបស់អ្នកតំណាងរាស្ត្រនៃបកកាន់អំណាចសាធារណរដ្ឋចំនួន216រូបនិងគណៈបកប្រជាធិបតេយ្យចំនួន135រូបដែលបានបោះឆ្នោតគ្រប់គ្រងទៅលើផែនការសកម្មភាព នៃការគ្រប់គ្រងវិស័យការពាជាតិឬNDAA សម្រាប់រយៈពេលមួយឆ្នាំគិតពីពាក់កណ្ដាលឆ្នាំ2018រហូតដល់ពាក់កណ្ដាលឆ្នាំ2019ខណៈដែលសមាជិកបកប្រជាធិបតេយ្យ56រូបបានបោះឆ្នោតជំទាស់និងសមាជិកបកសាធារណរដ្ឋ7រូបក៏ជំទាស់ដូចគ្នានៅក្នុងឱកាសនៃការបោះឆ្នោតអនុម័តថវិកាជាតិសម្រាប់វិស័យការពាជាតិខាងលើនេះលោកផលរីយ៉ានប្រធានសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកបាន លើកឡើងយ៉ាងដូចនេះថាកញ្ចប់ថវិកានេះគឺសម្រាប់ជំរុញការវឹកវើលកញ្ចប់ថវិកានេះដើម្បីទិញបរិខាបន្ថែមវាជាការបង្កើនសក្តានុពលនៃមូលដ្ឋានយោធាទាំងឡាយរបស់យើងនិងបង្កើតសមត្ថភាពជួរមុខនៃប្រព័ន្ធការពារមីស៊ីល គូបញ្ជាក់ថាបើតាមNDAA នៃសហភាពអាមេរិកថវិកាខាងលើនេះគឺនឹងត្រូវបែងចែក600ដុល្លារទៅកាន់មូលដ្ឋានទ័ពនានាហកសប្រាំបួនពាន់លានដុល្លារសម្រាប់ទ្រទ្រង់ការធ្វើប្រតិបត្តិការយោធានៅក្រៅប្រទេសនិង25,000,000ដុល្លារសម្រាប់កម្មវិធីអាវុធនៅឃ្លីអែរស្ថិតនៅក្នុងក្រោមការគ្រប់គ្រងរបស់អាជ្ញាធរដោះស្រាយគ្រាមានអាសន្នវិស័យការពារជាតិក៏នឹងធ្វើការចាត់ចែងថវិកា 25,000,000 ដុល្លារសម្រាប់ទិញបរិខាទ្រទ្រង់នានានាវាចម្បាំង 3 ចំនួន 77 គ្រឿងនិងការបង្កើនសមត្ថភាពសពាវុធយោធាជាច្រើនគ្រឿងថែមទៀតឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com